ស្អាតដែរគឺអន់ទងត្រង់តែតាកតងនឹងប្តីគេមនុស្សប្រងតែម្នាក់រោគមិនពីបាទេប្រងប្រងទុំនេនៅសល់ច្រើននឹងម្នាក់នាងរបងខ្ញុំកុំមកសំឡឹងដូចអាប្រយ័ត្នមានបាបកុំដាច់ដាបដាច់ខាតហាប៉ះនាងណាក៏ដឹងប្រងម្នាក់នឹងមានខ្ញុំជាម្ចាំងហេតុអ្វីនាងនៅមុខក្រាំងប្រាប់ឲ្យច្បាំងឈប់រញ៉េរញ៉ៃគ្រាន់តែរកសង្សារម្នាងរកមិនបានមែនទេកុំទុំណែធ្វើជន់ទី៣គេមានម្ចាំងរួចហើយនៅចង់បានទៀតធ្វើអ្វីអំពីនិយាយមនុស្សអីមិនចែងខ្មាំងអីគ្រាន់តែរកសង្សារមិនជឿថាអ្នកបងកំពុងបង្កើនថាមពលឥតឈប់ឈរ